ប្រជាពលរដ្ឋមកពីខេត្ត3រួមនឹងរាជធានីភ្នំពេញដែលមានសហគមន៍ផ្សេងផ្សេងគ្នាក្នុងខេត្តនីមួយៗប្រមាណជាង100នាក់នៅព្រឹកថ្ងៃសុក្រនេះបានហែយោញ៉ានមកដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋសភានិងក្រសួងយុតិធម៌ដើម្បីឲ្យស្ថាប័នទាំង3នេះជួយអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់លោកអ៊ុលយ៉ាន់តំណាងពលរដ្ឋរងគ្រោះដីធ្លីមកពីខេត្តបាត់ដំបងក្នុងស្រុកបវលឃុំបឹង5ឲ្យដឹងថាប្រជាពលរដ្ឋក្នុងស្រុកបវលជាច្រើនសហគមន៍កំពុងមានចំនួនដីធ្លីជាមួយក្រុមអាជ្ញាធរថ្នាក់មូលដ្ឋាននិងថ្នាក់ខេត្តលោកបន្តថាអាជ្ញាធរទាំងនោះបានខុបខិតគ្នាលួចធ្វើប្លង់ដីរបស់ប្រជាពលរដ្ឋលួចឲ្យក្រុមហ៊ុននិងប្រជាពលរដ្ឋមកពីបណ្ដាខេត្តផ្សេងៗពិសេសជាងនេះទៀតនោះមេឃុំបឹង5លោកឈាននីបានរំលោភយកដីរបស់ពួកគាត់ទំហំជាង500ហិកតាធ្វើឲ្យប្រជាពលរដ្ឋប្រមាណ192គ្រួសាររងគ្រោះហើយថែមទាំងបំផ្លិតបំផ្លាញទ្រព្យសម្បត្តិនិងចាប់ពួកគាត់ដាក់គុកទៀតផងសូមឲ្យសម្ដេចជួយដល់ខ្ញុំបាទដែលក្រុមមកប្រវែលនឹងសូមឲ្យមានប្លង់មានកម្មសិទ្ធិដូចគេស្របច្បាប់ឲ្យមានសេរីបាទឲ្យមានសិទ្ធិសេរីភាពកុំចាប់ប្រជាពលរដ្ឋតទៅទៀតតាមអាជ្ញាធរក្រមដោយអាបាស្រុកលោកមីខុំអញ្ចឹងលោកអាបាខេតគឺមិនពិតទេអញ្ចឹងមានកលាយឯកសារដើម្បីឲ្យប្រជាជននិងប្រជាជនទំនាស់គ្នាតំណាងពលរដ្ឋរងគ្រោះដីធ្លីមកពីខេត្តពោធិ៍សាត់លោកស្រីសានរៀបរាប់ផងដែរថាពលរដ្ឋដែលឡើងមកដាក់ញត្តិនៅរាជធានីភ្នំពេញថ្ងៃនេះមាន2ស្រុកគឺស្រុកកូកូនិងស្រុកវាលវែងដែលកំពុងរំលោភដីធ្លីពីក្រុមហ៊ុនរបស់លោកអញ្ញាត្រីភិបនិងក្រុមហ៊ុនចិនផាវីមិចលោកបានបញ្ជាក់ថាក្រុមហ៊ុនរបស់លោកត្រីភិបបានរំលោភយកដីរបស់ប្រជាពលរដ្ឋក្នុងស្រុកវាលវែង80គ្រួសារនិងមានទំហំដីជាង50,000ហិកតាចំណែកក្រុមហ៊ុនផាវីមិចរបស់ចិនបានរំលោភយកដីធ្លីរបស់ប្រជាពលរដ្ឋនៅស្រុកកូកូជាង10,000ហិកតាហើយប៉ះពាល់ប្រជាពលរដ្ឋជាង292គ្រួសារផងដែរខ្ញុំមកថ្ងៃនេះដាក់ញត្តិនេះគឺខ្ញុំទាមទារអ្វីដែលខ្ញុំមិនទាន់ទទួលបានខ្ញុំទទួលការដោះដូរពីក្រុមហ៊ុនហើយដិតមេដាយដឹងឮតាំងពីថ្នាក់ស្រុកថ្នាក់បរិស្ថានអាជ្ញាធរក្រុមហ៊ុនខ្លួនឯងផ្ទាល់ចុច GPS ឲ្យខ្ញុំហើយឥឡូវហ្នឹងគាត់ឈូសបោះខ្ញុំយកទៅទៀតបាទអ្នកស្រីលេចទួចពលរដ្ឋរងគ្រោះដីធ្លីមកពីខេត្តព្រះសីហនុក្នុងឃុំអូត្រេសស្រុកស្ទឹងហាវក៏បានអំពាវនាវសូមឲ្យស្ថាប័នទាំង3នេះជួយអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់ផងដែរដោយអ្នកស្រីចោទថាអាជ្ញាធរបានខុបខិនប្រព្រឹត្តអំពើពុករលួយរំលោភយកដីធ្លីរបស់ពួកគាត់ចំនួន16គ្រួសារនិងទំហំដី27ហិកតាដែលរហូតមកដល់ពេលនេះមិនទាន់មានដំណោះស្រាយនោះទេមន្ត្រីនៃស្ថាប័នទាំង3បានចេញមកទទួលញត្តិពីប្រជាពលរដ្ឋទាំងនោះដោយសន្យាថានឹងជួយដោះស្រាយប៉ុន្តែមិនបានបញ្ជាក់ពីពេលវេលាច្បាស់លាស់ក្នុងការដោះស្រាយជូនប្រជាពលរដ្ឋនោះទេគណៈកម្មការទី1ចង់ដឹងចា៎ហើយគណៈកម្មការទី1គឺសូមជំរាបថាយើងទទួលញត្តិបងប្អូនយើងសួរពីបងប្អូនហើយយើងនឹងសាកសួរទៅភាគីម្ខាងទៀតដែលបងប្អូនដាក់បណ្ដឹងអញ្ចឹងរយៈពេលនៃការដោះស្រាយមិនអាចឆាប់ទេសូមមេត្តាយោគយល់ថាយើងនឹងជួបភាគីម្ខាងទៀតហើយយើងមិនមែនតែធ្វើការជាមួយភាគីទំនាស់ទាំងពីរទេយើងធ្វើការជាមួយសង្គមស៊ីវិលណាដែលគាត់បានដឹងលឺរឿងនៅតំបន់នោះតែទោះបីយ៉ាងណាក៏ដោយសង្គមស៊ីវិលធ្លាប់ព្រមានថាបដិវត្តដីធ្លីអាចនឹងកើតមាននៅពេលខាងមុខប្រសិនបើរដ្ឋាភិបាលមិនដោះស្រាយឲ្យទាន់ពេលវេលានោះទេគូបញ្ជាក់ថាប្រជាពលរដ្ឋរងគ្រោះដីធ្លីដែលបានហែយោញ៉ាត់មកដាក់រួមគ្នានៅស្ថាប័នទាំង3ខាងលើរួមមានប្រជាពលរដ្ឋមកពីខេត្តបាត់ដំបងពោធិ៍សាត់ក្រុងព្រះសីហនុនិងរាជធានីភ្នំពេញ